ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចាសគណៈនេះផងដែរនឹងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាសដែលមានចំណងជើងថាអាចជិះចេញវីដេអូបកស្រាយរឿងដែលកំពុងកក្រើកលើបណ្ដាញសង្គមដោយនេះគ្រាន់តែជាការធ្វើទីផ្សារប៉ុណ្ណោះ ជាជឿជាក់ប្រិយមិត្តជាច្រើនពិតជាបានទទួលជ្រាបរួចមកហើយដែលការពីរសៀលថ្ងៃទី13ខែកញ្ញាឆ្នាំ2021នេះកញ្ញាអាជីបានទទួលថតផ្សព្វផ្សាយឲ្យសម្អាងការដល់លេខ1មានឈ្មោះមយូរ៉ាហ្គុលដោយមានកិច្ចកងត្រាការងាររយៈពេល1ខែក្នុង តោការចាប់អារម្មណ៍ជាខ្លាំងបន្ថែមពីលើនេះតាមរយៈកិច្ចសម្ភាសជាមួយលោកអឹមជីវ៉ាកញ្ញាអាជីបានពោលពាក្យសរសើរដល់រូបសម្រស់របស់ខ្លួនដែលពិតជាមានភាពស្រស់ស្អាតខ្លាំងពីធម្មជាតិបូករួមជាមួយរូបរាងដ៏តូចច្រឡឹងនិងស្បែកសមត្ថរលោងទៀតនោះធ្វើឲ្យរូបនាងជឿជាក់លើខ្លួនឯងថា ក្នុងចំណោមមនុស្សស្រីដប់នាក់គឺថាស្អាតជាង9នាក់ហើយសូម្បីពេលភ្ញាក់ពីគេងមិនទាន់ងូតទឹកក៏នៅតែស្អាតដែរទន្ទឹមនឹងការលើកឡើងបែបនេះត្រូវបានមហាជនជាច្រើនបានធ្វើការរិះគន់យ៉ាងចាស់ដៃតែម្ដងថានេះជាការអួតអាងជ្រុលហួសពីការពិត យ៉ាងណាមិញក្រោយរងនៅមតិរិះគន់ពីសំណាក់មហាជនជាច្រើនរួចមកស្រាប់តែនៅរសៀលថ្ងៃទី16ខែកញ្ញាឆ្នាំ2021នេះអាជីបានចេញមុខធ្វើការបកស្រាយតាមរយៈការឡាយវីដេអូលើទំព័រ Facebook គូដណ្ដឹងរបស់ខ្លួនយ៉ាងដូចនេះថាតាមពិតទៅអ្វីដែលរូបនាងបាននិយាយ លើកឡើងកាលពីកន្លងមកនោះគឺគ្រាន់តែជាការធ្វើទីផ្សារឲ្យខាងសម្អាងការមយូរ៉ាហ្គុលទទួលបានភាពល្បីល្បាញនោះទេពលដើម្បីឲ្យសាកសមនឹងតម្លៃទឹកប្រាក់ចំនួន 30,000 ដុល្លារដែលរូបនាងទទួលបានអាជីបានបន្តទៀតថាចំពោះចំនួនទឹកប្រាក់ 30,000 ដុល្លារដែលរូបនាងទទួលបានពីការផ្សព្វផ្សាយនេះ គឺមិនមែនជាលុយសុទ្ធនោះទេដោយរូបនាងបានបញ្ជាក់ថាគឺជាការដោះដូរកាត់កងគ្នារវាងសម្អាងការមយូរ៉ាហ្គុលដែលរូបនាងជាមួយគូដណ្ដឹងបានជ្រើសរើសក្នុងកម្មវិធីភ្ជាប់ពាក្យដែលទៅត្រៀមចំឡើងការពីពេលថ្មីថ្មីនេះនិងក្រុងរៀបចំពិធីមង្គលការនៅដើមឆ្នាំក្រោយ សរុបជាទឹកប្រាក់ចំនួន50,000 ដុល្លារចា៎ចា៎ហើយអត្តបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចា៎គឺមានតែប៉ុណ្ណឹងចា៎ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចា៎ដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមកចា៎ហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀត ចាសសូមអរគុណសូមជម្រាបលា